បាទអញ្ចឹងយើងតមេរៀនមួយទៀតតទៅការប្រើណែទៅលើកលឹមណាមេរៀនកលឹមឧទាហរណ៍ថាឥឡូវខ្ញុំបិទសរសេរចេះសោះខ្ញុំទៅសេរអត្ថបទចេះមកអើពេញអញ្ចឹងអូខេអញ្ចឹងមកខ្ញុំដាក់ alignment វាចំនេះមកសងខាងឲ្យស្មើតម្រាប់សងខាងស្មើគ្នាគេបន្តមកគូមួយទៀតអញ្ចឹងយើងត្រូវបកកាត់ពីរតិចផ្សេងគ្នាណាយើងកាត់តិចផ្សេងគ្នាដល់ខ្ញុំចែកកលឹម2នេះបន្តមកយើងចែកកលឹមនេះចូលកន្លែងនេះអសខ្យូកន្លែងនេះហេមានអសអេអសខ្យូណាមើលកន្លែងហ្នឹងហើយយើងកន្លែងនេះយើងចែកកលឹមមក2នេះឃើញអត់អាយគឺចំនួននេះវាដូចឆួយធំអីព្រោះថាខ្ញុំដាក់ 0.3 ចឹងមកឃើញហ៎ហើយខ្ញុំខ្ជិលនេះខ្ញុំ flash វាចឹងមកឃើញអត់អានេះដាក់ចូលអក្សរ A វិញតែអានេះដាក់ត្រឹមមកឆួយស្ដាប់ឲ្យស្មើគ្នាមកឃើញអត់យល់ហើយដល់ពេលយើងចង់ឲ្យតម្រុំអត់លើនេះយើងអត់ចង់រសេអសោយើងអត់ចង់ដាក់ចែកកលឹមយ៉ាងនេះយើងចង់ដាក់ស្មើវិញមួយវិញចែកកលឹមមួយវិញអញ្ចឹងយើងដាក់វាធម្មតាវិញហើយយើងនេះវិញមកវាយធម្មតាមកអញ្ចឹងយើងត្រូវការពឹងពាក់ទៅលើប៉ារ៉ាក្រាហ្វផ្សេងៗគ្នាណាយកលើកឡើងហ្នឹងណាគេធ្វើចឹងណាការចែកកលឹមនៅក្នុងកសែតទៅក្នុងអីទស្សនាវដ្តីអីគេច្រើនប្រើចឹងណាបាទអញ្ចឹងយើងអត់មានកំណត់កន្លែងនេះឯងបើយើងកន្លែងកំណត់កន្លែងកលឹមនេះខុសហើយណាព្រោះបើយើងកំណត់លក្ខខណ្ឌនេះគឺវាតាមពីដើមរហូតដល់ចប់គឺវាកំណត់តម្លៃកលឹមជា2ឲ្យតំណងយើងមិនអាចធ្វើដូចលក្ខណ្ឌចែកបាននេះវាថាយើងដំបូងទី1យើងចង់ដាក់ស្មើឲ្យមានវាយអត្តបទធម្មតាអញ្ចឹងដល់ពេលបន្តមកទៀតយើងចែកកលឹមជា2គេអត់ក្នុងលក្ខណ្ឌនេះណាអញ្ចឹងយើងអត់អាចធ្វើកើតទេបើមិនយើងដាក់កំណត់កលឹមកន្លែងហ្នឹងលក្ខណ្ឌកន្លែងហ្នឹងណាអញ្ចឹងមានរបៀបហ្នឹងឯងបាទអញ្ចឹងការចែកកលឹមនេះទៅតងការចែកកលឹមណាមេរៀនកលឹមមានប្រព័ន្ធហ្នឹងឯងហើយមួយទៀតតកតូននឹងការយើងធ្វើអត្តបទខ្ញុំឧទាហរណ៍ចេះចោះយើងទៅសេណែឧទាហរណ៍ទៅសេបាក់ទូកចោះបាក់ទូកហេខ្ញុំចង់ឲ្យវានៅចំពាក់កណ្ដាលនេះអសរយើងខ្ញុំទៅសេមកហើយខ្ញុំអសរខ្ជូរនេះកដាលខ្ញុំដាក់វាមួយទៀតចឹងសំទោមិញខ្ញុំដាក់ឲ្យចំកដាលចឹងយើងអាចឲ្យវានេះបានយើងចង់ឲ្យវាកលឹមនៅវាស្មើវារត់នៅចំពាក់កណ្ដាលនៃកលឹមយើងអញ្ចឹងអាចធ្វើបានតិចមកបញ្ហាអីគេវាចេញឲ្យយើង
chẳng việc bằng hai nhau dưới cả này dưới chọn ở việc chọn về cả đá này thiết việc bằng hai bằng hai nhau dưỡng cặp với việc trong bằng hai là khả năng dưỡng đã mà ở ô tô ở trong đó ta lý việc bằng hai nhau việc đăng hai đây đấy ấy nè chỉ mới chạm nhầm bằng hai cái cho là khăn đấy